ក្រុមហ៊ុនកលភៀតថៃមួយមានចំណងជើងថាសញ្ញាសណែចាក់ផ្សាយនៅទូរទស្សន៍ប៉ុលី3ដែលបានប្រើរូបប្រាសាទអង្គរវត្តបានសំទោសប្រជាជនកម្ពុជាភ ীব ល្អអត់ខចរបស់មេឌីមិចមេឌីមិចធម៌មិច្ឆិតសម្រាប់ ស្ថានទូតកម្ពុជាប្រចាំប្រទេសថៃបន្តពីទទួលបានប្រតកម្មយ៉ាងខ្លាំងតាមកម្មវិធីមណ្ដាយសង្គម Facebook តាកទងជនភៀសថៃមួយមានឈ្មោះជាងថាសនីយ៉ាស្នាយចាក់ផ្សាយនៅក្នុងទូរទស្សន៍ថៃប៉ុស្តិ៍លេខ3ដែលបានយករូបប្រាសាទអង្គរវត្តរបស់កម្ពុជាទៅដាក់ផ្ទៃខាងក្រោយនៃផ្ទាំងខោសនាផ្សព្វផ្សាយពាណិជ្ជកម្មស្ថានទូតបានតាកទងទៅស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3ដើម្បីសុំការបកស្រាយដោយសារជននេះមិនពាក់ព័ន្ធនឹងកម្ពុជាទេជាការឆ្លាយ តបស្ថានីយ៍ទូរទស្សន៍ប៉ុលីស3របស់ថៃបានធ្វើការផ្លាស់ប្តូរផ្ទាំងខូស្ណាកុនភៀកមួយនេះដោយបានដកចេញនៅរូបភាពប្រាសាទអង្គរវត្តហើយបានសុំទោសប្រជាជនកម្ពុជាចំពោះកំហុសគោកដល់រសារបនេះពីខ្ញុំបាទទេពុន TNM OS Rival Cambodia Keep up with the Poll of ROI